កៃដេកមិននាំមកជូនទស្សនាដោយបាទ The Beatles អឺកាបាកាស៊ូហ្គាស៊ីមានជាស្គម 100% តែអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់សត្រីចាំមានសក្តីសក្តិដល់ម្ចាស់សត្រីប្រើគ្រីមឌីអូល្អអញពិតជាមិនបត់នឹងអញមែនអាឡុតធ្វើបានល្អជាសាហាវណាស់អាយជឿមិនស្មានថាអាយហ៊ានធ្វើដល់ផ្លាត់នេះទេឡងណាស់តែធ្វើបានខ្លួនណាយើងបានចិត្តអាយឆាប់ស្រាយចំណងពួកគេចឹងតែនៅទីលេងបានហើយហើយពីតាមម្ដងបានបងThank you.
ៃមិនដេកមិនអាចចឹងឡើយបងដោតមកហើយក្រាបចុះទៅនៅស្ងៀមកុំចោលចែកចឹងបាញ់ណា